បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីគណៈកម្មការគ្រឹះស្ថានអង្គរបានឲ្យដឹងថាកម្ពុជាទទួលបានភ្ញៀវទេសចរដែលចូលមកកំសាន្តចំនួន5លានអ្នកសម្រាប់ឆ្នាំ2016គឺមានការកើនឡើងប្រហែលជា20ម៉ឺននាក់លើសឆ្នាំ2015កន្លងទៅបាទលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះ មន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទទួលបន្ទុកគ្រប់គ្រងចំណូលទេសចរឲ្យដឹងថាក្នុងឆ្នាំ2016រដ្ឋាភិបាលទទួលបានប្រាក់ចំណូល២វិស័យទេសចរកើនឡើងប្រមាណជាង2លានដុល្លារសហរដ្ឋអាមេរិកថែមទៀតអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទទួលបន្ទុកគ្រប់គ្រងចំណូលទេសចរមានប្រសាសន៍នៅព្រឹកថ្ងៃពុធទី4ខែមករាថាពេញមួយឆ្នាំ2016គឺកម្ពុជាទទួលបានប្រាក់ចំណូល២វិស័យទេសចរប្
ដ្ឋអាមេរិកបើប្រៀបធៀបទៅនឹងចំនួនក្នុងឆ្នាំ2015កន្លងទៅលោកបញ្ជាក់ថាការកើនឡើងនេះគឺដោយសារតែកត្តា2យ៉ាងដូចជាចំនួនភ្ញៀវទេសចរបរទេសបានកើនឡើងនិងទី2បណ្ដាលមកពីភ្ញៀវទេសចរបរទេសដែលមកទស្សនាប្រាសាទបុរាណក្នុងខេត្តសៀមរាបបានទិញសម្បត្តិចូលទស្សនាអង្គរមានរយៈពេលច្រើនថ្ងៃខុសពីឆ្នាំមុនៗដែលភ្ញៀវតែងស្នាក់នៅរយៈពេលខ្លីមន្ត្រីក្រសួងទេសចរឲ្យដឹងថាកាលពីឆ្នាំ2015កម្ពុជាបានទទួលភ្ញៀវទេសចរបរទេសចំនួនប្រមាណ4,800,000នាក់រដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងនៅលើវេទិកាសម្ដែងសិល្បៈវប្បធម៌អាស៊ានចិននៅមុខប្រាសាទបាយ័នកាលពីរាត្រីថ្ងៃទី28ខែធ្នូឆ្នាំ2016កន្លងទៅថាសម្រាប់ឆ្នាំ2016គឺកម្ពុជានឹងទទួលបានកំណើនភ្ញៀវទេសចរបរទេសចំនួនជាង200,000នាក់លើសពីឆ្នាំ2015កន្លងទៅសម្រាប់ឆ្នាំ2016ប្រទេសកម្ពុជាទទួលបានចំនួនភ្ញៀវទេសចរបរទេសដែលចូលមកកំសាន្តចំនួនប្រហែល5,000,000នាក់ចំនួននេះគឺមានការកើនឡើងប្រមាណ 5% បើប្រៀបធៀបទៅនឹងឆ្នាំ2015ក្នុងចំណោមភ្ញៀវទេសចរបរទេសដែលកើនឡើងនោះក៏មានចំនួនភ្ញៀវទេសចរជនជាតិចិនដែលមកកំសាន្តនៅកម្ពុជាចំនួន90,000,000នាក់ដែរក្រសួងទេសចរបានសម្លឹងឃើញប្រទេសចិនថាជាឃ្លាំងសេដ្ឋកិច្ចដ៏ធំមួយដែលអាចទាក់ទាញផ្នែកពាណិជ្ជកម្មនិងវិស័យទេសចរបានយ៉ាងល្អសម្រាប់អនាគតរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនរំពឹងថានៅឆ្នាំ2020ខាងមុខកម្ពុជានឹងអាចទទួលបានភ្ញៀវទេសចរបរទេសចំនួន7,000,000នាក់ដែលក្នុងនោះក៏មានភ្ញៀវទេសចរចិនចំនួន2,000,000នាក់ផងដែរខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប